ជំរាបសួរលោកគ្រូនាមសាធាឬសាធានាមនាមគឺជាសម្ដីសម្គាល់មនុស្សសត្វរុក្ខជាតិទីកន្លែងឬវត្ថុល្បីមួយនាមមានច្រើនប្រភេទដូចក្នុងមេរៀននេះអ្នកនឹងបានសិក្សាអំពីនាមសាធាឬសាធានាមចូលអានដោយពិនិត្យពាក្យមានគំនូសពីក្រោមក្នុងល្បះនីមួយនីមួយមួយកុមារីចូលចិត្តលេងត្រេះឯកុមារាចូលចិត្តលេងបាល់ទាត់2ការលេងកីឡានាំឲ្យមានសុខភាពល្អ3សាលារៀននីមួយនីមួយមានទីធ្លាសម្រាប់វង្ហាត់កីឡា4ណាណាគ្រីវាយសីជាមួយបងប្រុសនាងក្រោមដើមឈើស្វាទាំងនេះចេះសម្ដែងសៀកលោហកម្មពាក្យកុមារីកុមារាកីឡាសាលារៀនដើមឈើស្វាយសង្កមនុស្សវត្ថុទីកន្លែងរុក្ខជាតិនិងសត្វទូទៅវាជានាមសាធីឬសាធីនាមសានាមសាធី សា គឺ ធារណៈអីសាធា នាមសាធាគឺជានាមសម្គាល់មនុស្សសត្វរុក្ខជាតិទីកន្លែងវត្ថុទូទៅមិនចំពោះជំរាបលាលោកគ្រូ។